រដ្ឋអាមេរិកចង់ប្រាប់អ្នកដែលធ្វើបាតកម្មនៅមុខស្ថានទូតអាមេរិកថាចូលអ្នកគិតគូរពីនយោបាយប្រទេសអ្នកមិនបាច់មកធ្វើបាតកម្មទេហេតុដូចម្ដេចពីព្រោះសហរដ្ឋអាមេរិកបានពិនិត្យដឹងថាវាមានស្រមោលដៃខ្មៅរបស់ចិននៅពីក្រោយខ្នងបាតកម្មនៅមុខស្ថានទូតអាមេរិកនៅទីក្រុងបាងកកសញ្ញាគ្រោះថ្នាក់នេះកើតឡើងនៅក្នុងនយោបាយថៃដែលជាចំណុចល្អផងចំណុចអាក្រក់ផងចំណុចល្អគឺនៅពេលដែលថៃលូកនៅពេលដែលចិនលូកដៃជ្រៅចូលក្នុងនយោបាយថៃអាមេរិកកាំងក៏ត្រូវតែប្រាប់ភាគីដតីនៃនយោបាយថៃឲ្យប្រុងប្រយ័ត្នខ្លួនអញ្ចឹងវាជាការប្រកួតប្រជែងនៃអំណាចបរទេសនៅក្នុងប្រទេសថៃតាក់ទងនឹងវិនិយោគសេដ្ឋកិច្ចរ៉ែកម្រអាជីវកម្មដតីដតីរហូតដល់ scam centers និង cyber criminal activities នៅក្នុងប្រទេសថៃឡង់ចិនអាមេរិកត្រូវការគ្នាទៅវិញទៅមកតែចំនួនតែងមានជានិច្ចចវាយមានផែនការវាសនាពិភពលោកគឺស្ថិតនៅក្នុងការប្រែប្រួលជានិច្ចត្រង់នេះលោកអនុទិនចានវីរគុណបានព្យាយាមទំនាក់ទំនងជាមួយនឹងលោកត្រាំនៅពេលដែលលោកអនុទិនបានទៅដល់ក្រុងប៊ូសានប្រទេសកូរ៉េខាងត្បូងក្នុងកិច្ចប្រជុំ APEC បានស្នើឲ្យលោកត្រាំយល់ដឹងអំពីសភាពជំរងជំរះនៃនយោបាយថៃហើយនៅក្នុងនោះក៏អាមេរិកកាំងឲ្យអនុទិនចានវីរគុណដឹងថាមានដៃស្រមោលរបស់ចិនចូលកកោកិច្ចការផ្ទៃក្នុងនៃនយោបាយថៃដែរទោះជាយ៉ាងណាក៏ដោយយើងតាមដានមើលតទៅទៀតថាបើសិនណាជាថៃអាចរកលេបសក្ការៈបានក៏ទន្ទឹមគ្នានឹងថៃមានគ្រោះកាចមកដល់ដែរនយោបាយប្រទេសថៃស្ថិតនៅក្នុងភាពស្រួយផុយស្រួយដូចនយោបាយក្នុងប្រទេសកម្ពុជាអ្នកដែលធ្វើឲ្យផុយស្រួយហើយនឹងការបែកបាក់អាស៊ានក៏វាមានចិននៅក្នុងនឹងដូច្នេះហើយយើងមិនអាចនិយាយថាណាមួយអាក្រក់ណាមួយល្អទេជាការដណ្ដើមគ្នានៅក្នុងពិភពលោកដែលត្រូវដឹងហើយចវាយក៏តែងតែតាមដានលើកិច្ចការនឹងដែរត្រង់នេះគឺជាចំណុចមួយដែលកើតឡើងជាចំណុចមួយដែលកើតឡើងអញ្ចឹងអ្វីដែលជាការចរចាជាការព្រមគ្នាមួយគណៈមួយគណៈនៃចិនអាមេរិកតាក់ទងនឹងប្រទេសដទៃដទៃច្រើនហើយនយោបាយចំនួនសេដ្ឋកិច្ចវិនិយោគហិរញ្ញវត្ថុរបស់ប្រទេសនីមួយៗក៏វាតាក់ទងនឹងអំណាចចិនអំណាចអាមេរិកច្រើនដែរតាក់ទងគ្នាទៅវិញទៅមកដែលយើងគួរយល់ដឹងពីសភាពការនីមួយៗហើយថ្លឹងថ្លែងឲ្យយើងយល់ដឹងពីស្ថានភាពភូមិសាស្ត្រនយោបាយអានោះគឺជាចំណែកមួយដែលវាតាក់ទងអញ្ចឹងការដែលខំប្រឹងចរចាគ្នារវាងចិននិងអាមេរិកមិនបញ្ចប់ចំនួនទេគ្រាន់តែស្រាយមួយបញ្ហាម្ដងមួយបញ្ហាម្ដងនៅពេលដែលបញ្ហាដតីថ្មីថ្មីនឹងកើតឡើងអានឹងអញ្ចឹងវាតាក់ទងគ្នាអញ្ចឹងតាក់ទងគ្នានៅក្នុងចំណុចមួយមួយណាបងប្អូនបាទអឺនៅប្រទេសកម្ពុជាខ្ញុំមិនសូវដឹងរឿងទេណាខ្ញុំមិនសូវដឹងរឿងពីព្រោះខ្មែរយើងមិនផ្សាយដូច្នេះខ្ញុំលើកយករឿងគេមកផ្សាយឲ្យបានច្រើនជាជាងរឿងខ្មែរពីព្រោះអីរឿងខ្មែរខ្មែរអត់ផ្សាយហើយនៅពេលដែលខ្មែរអត់ផ្សាយធ្វើម៉េចនឹងដឹងណាអាហ្នឹងអញ្ចឹងធ្វើម៉េចនឹងដឹងបាទធ្វើម៉េចនឹងដឹងអាហ្នឹងគឺជា រឿងមួយថាថាបើអត់ផ្សាយគឺអត់ដឹងនៅប្រទេសកម្ពុជាយើងឡៃរវល់រឿងចាប់ចងនិងការចោទប្រកាន់មិនមានព័ត៌មានអីទេនឹងខ្ញុំក៏មិនដឹងធ្វើម៉េចវាអត់មានកាលពី3ម៉ោងមុននេះថៃបានបន្តឲ្យដឹងថាភូមិភាគ4កម្ពុជាបានព្រមព្រៀងនៅក្នុងសំណើដែលបានសម្រេចតាម ABC ប្រជុំហ្នឹងរឿងដកអាវុធធនធ្ងន់និងសម្រួលតបនៅតាមបណ្ដោយព្រំដែនដោយខ្ញុំបានជម្រាបនៅក្នុង show រួចហើយនោះគឺថៃវាថាកម្ពុជាព្រមព្រៀងលើគេហៅថាផែនការសកម្មភាពអស់ហ្នឹងណាអានោះគ្រាន់តែជាចំណុចមួយក្រៅពីហ្នឹងអត់មានអីទេនៅខាងលោកហ៊ុនសែនមានការផ្សាយអំពីដំណើររបស់លោកហ៊ុនសែនហ៊ុនម៉ាណែតទៅចូលរួមពិធីនៅព្រះបរមរាជវាំងនៅក្រៅពីហ្នឹងអត់មានទេចំណែកឯប្រជាជនខ្មែរណាចំណែកឯប្រជាជនខ្មែរវិញឡៃរវល់រឿងកើតទុកមិនសក់ចិត្តឬក៏ជួយការពារណាកើតទុកមិនសក់ចិត្តឬក៏ជួយការពារពីការចាប់ចងក្មួយម្នាក់នោះខ្ញុំអត់ចាំឈ្មោះទេណាខ្ញុំអត់ចាំឈ្មោះគាត់ទេណាគេចាប់ចងគាត់ណាគេចាប់ចងគាត់អីហ្នឹងណាពីបត់ស្អីក៏ខ្ញុំមិនដឹងដែរហើយមានបងប្អូនសួរខ្ញុំអំពីរឿងគាត់ខ្ញុំអត់ឆ្លើយរួចពីព្រោះខ្ញុំអត់ឆ្លើយរួចពីព្រោះខ្ញុំអត់ដឹងបងប្អូនខ្ញុំអត់ស្គាល់ម្នាក់ដែលគេចាប់ហ្នឹងខ្ញុំអត់ដឹងខ្ញុំគ្មានយោបល់បើកាលណាឃើញគេតវ៉ាខ្ញុំមិនយល់ដែរបាទជម្រាបសួរកូនប្រសាងាកមកខាងប្រិយមិត្តយើងវិញគឺញ៉ាញ៉ាសួរថាតើព្រះមហាក្សត្រខ្មែរនិងថៃគួរពិភាក្សាគ្នានិងណែនាំរាស្ត្រទាំងពីរឲ្យឈប់ជេរគ្នាដែរឬទេព្រះមហាក្សត្រថៃនៅប្រទេសថៃលោករវល់កាន់ទុកប្រមេដាលោកសវណ្ណគតហើយលោកក៏មិនលូកដៃជើងចូលរឿងវិជារាស្ត្រដែលទាស់គ្នាហ្នឹងទេជាភារកិច្ចរបស់រដ្ឋាភិបាលជាភារកិច្ចរបស់រដ្ឋាភិបាលចំណែកបកូណាខ្មែរលោកហ៊ុនសែនមិនឲ្យលូកដៃលូកជើងលូកមាត់និងកិច្ចការរបស់លោកហ៊ុនសែនលោកហ៊ុនម៉ាណែតទេគំនិតរបស់ញ៉ាញ៉ាជាគំនិតរបស់ប្រជាជនដែលអ្នកកាន់អំណាចគេអត់ត្រូវការស្ដាប់ខ្លួនឯងទេអូខេគេអត់មានត្រូវការស្ដាប់ខ្លួនឯងទេនៅប្រទេសកម្ពុជាប្រជារាស្ត្រគ្មានអំណាចទៅលើអ្នកដឹកនាំអ្នកដឹកនាំមានអំណាចមកលើប្រជារាស្ត្រ បើអ្នកដឹកនាំកាត់ក្បាលប្រជារាស្ត្រឲ្យត្រូវនឹងស្បែកជើងឬមួករបស់អ្នកកាន់អំណាចនឹងអាចធ្វើទៅបានតែបើប្រជារាស្ត្រចង់កាត់ក្បាលអ្នកដឹកនាំឲ្យត្រូវនឹងស្បែកជើងឬនឹងមួករបស់ប្រជារាស្ត្រអត់បានទេគឺនៅប្រទេសកម្ពុជាយើងប្រជារាស្ត្រត្រូវស្ដាប់អ្នកកាន់អំណាចអានឹងអញ្ចឹងណាត្រូវស្ដាប់អ្នកកាន់អំណាចអញ្ចឹងថ្ងៃស្អែកនៅខាងប្រទេសខ្ញុំនេះនៅខាងស្រុកខ្ញុំនេះត្រូវប្រយ័ត្នប្រយែងព្រោះថ្ងៃស្អែកជាថ្ងៃបុណ្យ Halloween ចាប់ពីល្ងាចនេះទៅនៅសេតវិមានមានការចែកស្ករគ្រាប់អីឲ្យក្មេងអីហ្នឹងគឺថ្ងៃស្អែកហ្នឹងមានត្រូវមានការប្រុងប្រយ័ត្នភូមិស្រុកខ្ញុំទោះបីគ្មាននៅភូមិខ្ញុំមិនមានបញ្ហាអីក៏ដោយក៏ត្រូវប្រុងប្រយ័ត្នគឺតាថ្ងៃអស់ស្ដង់គត់អត់ចេញដំណើរទៅណាទេបាទអត់មានចេញដំណើរទៅណាទេនឹងអញ្ចឹងអត់ចេញដំណើរទៅណាទេมันមានអីអាប់ដេតប្រហែលទេមានតែរឿងបរទេសបាទវុធីថ្ងៃ Halloween ណាហ្នឹងហើយយើងខ្ញុំឆ្នាំ1982ទៅរៀនចេញពីសាលាមកវិញម៉ោង9ដើរមកដល់ចំណតរថភ្លើងម៉ោងជិតដប់ត្រូវបានអាមេរិកកាំងពួកក្មេងពេលខ្មៅវាយកដំបងយើងអត់មានរឿងអីជាមួយមិនវាវាយយើងលេងណាខ្ញុំអត់ត្រូវគេវាយទេខ្ញុំរត់លឿនទៅរួចទៅមានបងម្នាក់ខ្មែរនោះត្រូវប៉ុន្តែមិនធ្ងន់ទេក៏រត់រួចពេលហ្នឹងខ្ញុំដើរជាមួយខ្មែរយើង3 4នាក់តែគេនៅតែវាយណាអញ្ចឹងម៉ោងពេលថ្ងៃ Halloween នៅតាមទីក្រុងក្តីភូមិក្តីយើងកុំដើរបដិបដាបាទវាព្រោះកន្លែងខ្លះក៏វាមានសេចក្តីសុខសាន្តកន្លែងខ្លះក៏វាមិនមានសេចក្តីសុខសាន្តវាទាល់តែយើងប្រយ័ត្នប្រយែងបាទរស់នៅកន្លែងណាក៏ដោយក៏វាអាចណាវាអាចសុខឬមិនសុខបាទនៅស្រុកបារាំងគេផ្សាយលក់ពងទាកូនពងមាន់កូននៅស្រុកខ្ញុំសម្បូរពងទាកូនពងមាន់កូនមិនខ្វះទេបាទពងទាកូនពងមាន់កូនមិនខ្វះទេនៅខាងខ្ញុំខ្ញុំឃើញអ្នកដែលធ្វើ account ដើម្បីលុញពងណាឬក៏ដើម្បី promote account ហ្នឹងគេយករូបលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនថតហ្នឹងគេយកមកដាក់នៅក្នុង account គេគេថាស្រស់ស្អាតពេលថាស្រស់ស្អាតអត់ប្រើលើមនុស្សប្រុសទេពាក្យថាស្រស់ស្អាតគឺប្រើលើមនុស្សស្រី អញ្ចឹងខ្មែរយើងក្មេងៗឥឡូវឬក៏មនុស្សជំនាន់ក្រោយបាត់បង់ចំណេះដឹងមនុស្សប្រុសគេមិនដែលហៅថាស្រស់ស្អាតទេប៉ុន្តែខំប្រឹងហើយរៀងរាល់ថ្ងៃខ្ញុំតែងឃើញ account ដែលគេបង្កើតឡើងដើម្បីគេ promote យកមនុស្សឲ្យចុច like ឲ្យដើរតាមអីដើម្បីគេលក់ account ហ្នឹងណាណា Facebook មិនគួរណាអនុញ្ញាតឲ្យមនុស្សធ្វើអាជីវកម្មបែបហ្នឹងទេបាទគួរណាស់ទៅពង្រឹងតែ Facebook គាត់មិនធ្វើយើងក៏មិនដឹងធ្វើម៉េចណាតាមការពិតម្នាក់ម្នាក់គេរកស៊ីគេជេរគេពោលគេលក់គេដូរណាគេធ្វើ account ច្រើនដើម្បីគេយកទៅ promote ហើយគេលក់គេលក់ណាលក់ account លក់អីនៅត្រូវហើយណាមនុស្សប្រុសគេហៅសង្ហាគេមិនហៅស្រស់ស្អាតទេខ្ញុំឃើញបងប្អូនខ្មែរយើងខ្លះទៅនឹងមកក្រោយឆ្នាំ93នៅពេលថ្មីថ្មីនេះឃើញមានកូនក្មួយ account ត្រូវគេគេអូសយកឬក៏ត្រូវគេបិទហើយក៏ប្រាប់ទៅវិញថា account ខ្ញុំគេបិទដែរ account ខ្ញុំគេអូសយកហើយជួនកាលថា account ខ្ញុំគេហែកយកហើយអឺ account នឹងមិនមែនជារបស់គាត់ទេដូចជាអ្នកខ្លះរកស៊ីស្អីមួយណាអនឡាញហ្នឹងចោលវាហែកយកទៅខ្លះ account ហ្នឹងអាម្ចាស់ដើមវាហែកយកទៅវិញទៅណាខ្លះទៀត Facebook ឃើញផ្សាយព័ត៌មានខ្លះដែលវាប៉ះពាល់ដល់មុខរបរដែល Facebook គេហាមក៏គេអូសយក account នឹងបាត់ទៅអញ្ចឹង account ចេះតែមានបញ្ហាដោយសារអីដោយសារភាពមិនស្មោះត្រង់មិនស្មោះត្រង់បើយើងទាំងអស់គ្នាប្រើ account ហើយយើងមិនទៅជេរបចោគ្នាយើងបញ្ចេញតែមតិរៀងរៀងខ្លួនទៅណាដូចឧទាហរណ៍អ្នកដែលរាយការណ៍បំផ្លាញ account ខ្ញុំក្រោយមកក៏ខ្លួនឯងហ្នឹងទទួលរងគ្រោះពីអំពើរបស់ខ្លួនឯងតែគ្រាន់តែវាយឺតណាឧទាហរណ៍ដូចអាឡេណាវត្រាអីជាដើមដែលវាមានបពពួកវាសម្រាប់ចុច like សម្រាប់ empower សម្រាប់ recommend សម្រាប់អីហ្នឹងវាធ្វើអញ្ចឹងធ្វើបាបគេណាធ្វើបាបគេអឺដល់ធ្វើបាបគេឥឡូវបាបកម្មហ្នឹងវាវិលទៅអាឡេណាវត្រាវិញហ្នឹងមួយយ៉ាងទៅណាគ្រាន់តែថាបាបកម្មវាចេញយូរពេកធ្វើឲ្យមនុស្សហ្នឹងវាបានចិត្តតែការបោកបោកភូតរបស់លេណាវត្រាឥឡូវនេះគឺប្រជាជនខ្មែរបានដឹងទាំងអស់ហើយណាវុធីរដ្ឋាភិបាលអាមេរិកបិទ30ថ្ងៃហើយស្ថានភាពដូចជាមិនទំនងជាបើកឆាប់ឆាប់ទេតាស៊ូមើនៅលៀងត្រាំពេញពេញដៃបិទយូរបែបនេះប៉ះពាល់សេដ្ឋកិច្ចទេប៉ះពាល់ចម្លើយមួយម៉ាត់ប៉ះពាល់មិនត្រឹមតែប៉ះពាល់សេដ្ឋកិច្ចទេប៉ះពាល់សន្លឹកឆ្នោតរបស់អ្នកនយោបាយអស់នឹងទៀតអឺបើសិនជាគេបិទរហូតដល់ថ្ងៃ Thanksgiving គឺខែ11សប្តាហ៍ទី3ទី4ណាណាអានោះអ្នកនយោបាយដែលត្រូវការស្លឹកឆ្នោតហ្នឹងនឹងជួបប្រទះបញ្ហាមួយចំនួនហើយជាពិសេសថ្ងៃនេះទី31ថ្ងៃស្អែកទី1ខែវិច្ឆិកាបើថ្ងៃទី1ខែវិច្ឆិកា វាមានការប្រែប្រួលអានឹងវាអត់អីទេតែបើថ្ងៃទី1ដល់ថ្ងៃទី10ខែវិច្ឆិកាវាអត់ប្រែប្រួលអានោះធ្វើឲ្យប្រជាជនមួយចំនួនក្តៅក្រហាយហើយបើក្តៅក្រហាយតើវាមានអីកើតឡើងក៏យើងចាំមើលណាយើងចាំមើលថ្ងៃនេះវាមិនតាន់អីទេស្អែកវាមិនតាន់អីប៉ុន្តែបន្តិចទៀតទៅវាក្តៅក្រហាយបាទហើយចំណែកបកទាំងពីរហ្នឹងយើងចាំមើលតើបកណាបាត់បង់សន្លឹកឆ្នោតជាងបកណាអាហ្នឹងអញ្ចឹងណាតើបាត់បង់សន្លឹកឆ្នោតជាងបកណាខ្ញុំទាយមិនត្រូវទេតែខ្ញុំក៏ចេះតែតាមដានមើលណាខ្ញុំចេះតែតាមដានមើលជាបន្តបន្ទាប់បាទខ្ញុំចេះតែតាមដានមើលនៅព័ត៌មានហ្នឹងជាបន្តបន្ទាប់តែមិនទាន់ឃើញអីឥឡូវហ្នឹងលោកតាត្រាំគាត់មកវិញហើយថ្ងៃនេះឃើញគាត់ចែកស្ករគ្រាប់ឲ្យក្មេងអីក៏គាត់មិននិយាយអីច្រើនណាចាំមើលតើយ៉ាងណាព័ត៌មានអត់ទាន់មានឃើញចាញ់ទេគ្រាន់តែត្រាំមកវិញត្រាំគាត់បាននិយាយឲ្យខាងសាធារណរដ្ឋហ្នឹងណារកវិធីថ្មីណាដើម្បីឲ្យបញ្ចប់អា shutdown ហ្នឹងខ្ញុំក៏មិនយកចិត្តទុកដាក់អីប្រហែលទេគ្រាន់តែចាំមើលតើអ្នកនយោបាយបកណាខ្លះដែលបាត់បង់សន្លឹកឆ្នោតសួស្តីចិន្តាពេជ្ររឿងមួយទៀតគឺរឿងដែលមានគេឆ្ងល់នឹងរឿងត្រាំណាដែលមានគេឆ្ងល់នឹងរឿងត្រាំឲ្យធ្វើការសាកល្បងតេស្តក្បាលកំជ្រួចនុយក្លេអ៊ែរអាហ្នឹងខ្ញុំក៏តាមដានមើលដែរថាតើគាត់ចង់ដាក់សញ្ញាឲ្យអ្នកណាណាគាត់ចង់ដាក់សញ្ញាឲ្យអ្នកណាខ្ញុំក៏មិនទាន់ដឹងហើយឃើញសារព័ត៌មានមួយនៅស្រុកអាមេរិកនេះដែល CNN ហ្នឹងហាក់ដូចជាកំពុងតែបាត់បង់ចំនួនអ្នកមើលដូច្នេះ CNN កំពុងតែកែប្រែរបៀបយកព័ត៌មានរបស់ខ្លួនណាដើម្បីស្រង់ទីផ្សារព័ត៌មានព្រោះឥឡូវហ្នឹង CNN រកស៊ីវាមិនសូវបានហ្នឹងចាំមើលតើវាយ៉ាងម៉េចឃើញដូររបៀបនិយាយតែត្រាំអាយុច្រើនហើយនៅជិះយន្តហោះទៅមកខ្ញុំសុំទៅសារគាត់ដែរធ្វើម៉េចសុខភាពគាត់វាល្អណាចំណែកខ្ញុំនេះអាយុប៉ុណ្ណេះខ្ញុំជិះយន្តហោះមិនបានទេវាស្ទះខ្យល់ផងអីផងអញ្ចឹងទៅវាពិបាកណាចឹងព័ត៌មានវាមានច្រើនដែរតែមិនតាក់ទងនឹងជីវិតរបស់ខ្មែរយើងខ្ញុំក៏អត់យកមកនិយាយអីច្រើនទេណាហើយគ្រាន់តែលើកយកមកអធិប្បាយថាប្រទេសសៀមហើយនឹងប្រទេសសៀមហើយនឹងអាមេរិកដែលគេធ្វើការបាតកម្មនៅមុខស្ថានទូតហ្នឹងទូតអាមេរិកគេចេញមកបកស្រាយហើយណាពគងញ៉ាញ៉ាធម្មតាតាមប្រពៃណីអ្នកនយោបាយមិនហ៊ានប៉ះអ្នកកសែតទេព្រោះខ្លាចបាត់ស្លឹកឆ្នោតអញ្ចឹងត្រំគឺជាមនុស្ស ដែលកាយផ្លូវថ្មីហ៊ានឆ្លោះជាមួយអ្នកកសែតអញ្ចឹងបាទมันមានអីច្រើនទេនៅក្នុងភាគនេះខ្ញុំសូមជូនប៉ុណ្ណឹងខ្ញុំក៏រកលាដើរលាស់ដៃលាស់ជើងបន្តិចលុបមុខដោះថ្មិញម្ដងទៀតហើយនឹងចូលទទួលទានដំណេកអរគុណចំពោះបងប្អូនដែលមកមើលកំសាន្តបាទហើយចាំជួបគ្នានៅភាគក្រោយទៀតជម្រាបលា។